សន្តិសុខជាមកជាមួយគន្លែងបានហាមមន្ត្រីជំនាញអគីភ័យមិនឲ្យចូលទៅផលិតផ្នែកក្នុងអគីបន្តពីកាតមានករណីអគីភ័យនៅទីនោះបង្កជាដំណោះពាក្យសម្ដីការពីវេលាម៉ោង9:50នាទីយប់ថ្ងៃទី27ខែតុលាឆ្នាំ2024ស្ថិតនៅតាមបណ្ដ ாய் ភ្លើងมหาวิทยาลัยព្រះមនីវង្សស្ថិតនៅសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីគន្លែងការដ្ឋានបានដឹងថាគេបានឃើញអណ្ដាតភ្លើងឆាបឆេះចែងពីបន្តផ្ទាល់ដីនៅក្នុងអគីមួយគន្លែង ហើយមិនទាន់មានស្លាកយ َهُ ណឡៃនោះទេភ្លៀមភ្លៀមនោះគេនាំគ្នាទៅតាក់តងខាសមាជិកភ្លៀមភ្លៀមបំៃសុំអោយរជ្ជទនប៉ុលុតអាកីភ័យបន្ទាប់មកសនសោកដែលដេកយឹមនៅខាងមកអាកីកាត់ខាងលើបាននាំគ្នាយកបំពង់អូស្មាន់ប៉ុលុតអាកីភ័យទៅបាញ់ប៉ុលុតជាបឋមមុនរជ្ជទនប៉ុលុតអាកីភ័យមកដល់ ក្រ ாய் ទទួលដំណឹងខាងលើនេះកាយឡៃនគរបាម្បង្ការផលិតអកីភ័យនិងសង្រោះនៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានជញរដ្ឋយន្តពន្លត់អគ្គីភ័យទៅកាន់ទីតាំងកើតហេតុភ្លាមៗដើម្បីធ្វើការអន្តរាគមន៍លោកមកដល់ទីតាំងកើតហេតុក៏បានរត់វិញមុនមន្ត្រីជំនាញបាច់មុលុតព្រោះសន្តិសុខបានប្រាប់បំពងអូស្មាន់បានរលត់អស់បាត់ទៅហើយក្រោយពេលកើតហេតុមន្ត្រីជំនាញបង្ការផលិតអកីភ័យចង់ចូលទៅត្រួតពិនិត្យដើម្បីឲ្យប្រកាសថារលត់ទាំងស្រុងដើម្បីធ្វើការរាយការទៅកាន់នាយកាយឡៃវិញ តែត្រូវបានរៀបរៀងដោយសន្តិសុខដែលយាមកាមនៅទីនោះតាបមន្ត្រីជំនាញបានខំចិត្តប្រើថកដារសម្រុកចូលទៅក្នុងដើម្បីត្រួតបណ្ដៃដឹងច្បាស់ក៏មានការផ្ទាស់ពាកសម្ដីរវាងសន្តិសុខនិងមន្ត្រីជំនាញអាគីភ័យផ្អើពេញទីតាំងកាត់ហានតែម្ដងបន្ទាប់ពីធ្វើការត្រួតបនិតរួយសមត្ថកិច្ចបានធ្វើការសាកសួររោគមូលហេតុទៅដឹងថាជាងជួចជួចផ្នែកខាងក្នុងបានប្រើប្រាស់សាំងក្រអូបលាយជាមួយនឹងកាវដើម្បីធ្វើការបិទបង់ តែមិនទាន់បានបិទផងក៏ស្រាប់តែមានការឆាបឆេះតែម្ដងក្រោយពេលកាត់ហេតុប្រទីនសន្តិសុខក៏បានធ្វើការសំទោសចំនួនសន្តិសុខដែលបានហាមត្រីចំណៀងដោយលើកយកមូលដ្ឋានថាកូនចៅមិនសើមានការយល់ដឹងដែលបានទៅហាមខត់ប្រុសវាជាទង្វើខុសច្បាប់នឹងការហាមខត់មន្ត្រីមិនអយអនុវត្តតាមទូនន िती ទើបមានការសម្រ ap សន្ទួលគ្នាហើយក៏បញ្ចប់ទៅវិញដោយសន្តិវិធីផងដែរ